ត់មន់មែនណាតែចំណាយពេលតែ20នាទីអីគឺបានញ៉ាំហើយវិធីធ្វើយើងដាក់ផ្ទះដាក់ខ្លាញ់គល់លឹកត្រីលឹកក្រូចដេញហើយកុំភ្លេចគល់ជីវ៉ាន់សុយនេះឲ្យមន់របស់យើងនឹងរសជាតិឈ្ងុយជាងមុនទៀតហើយយើងដាក់ស្ករក្រហមហើយជាកន្លះស្លាបព្រាលីងវាឲ្យឡើងពណ៌ក្រហមស្អាតដាក់មន់យើងយកទៅឈូសចឹងដើម្បីយកពណ៌អញ្ចឹងណាហើយបន្លែយើងដាក់ដុតមានស្ពៃក្តោបឬក៏ខ្យងចេកឬអីហ្នឹងក៏ដាក់វាគ្រប់ពីលើអញ្ចឹងទៅហើយអ្នកទាំងអស់គ្នាអាចដាក់ទឹកដូងក៏បានទឹកសុទ្ធក៏បានដែរប៉ុន្តែខ្ញុំថែមប្រេងខ្យងជាមួយទឹកនេះខ្លះហើយបើមានទឹកដូងក៏ដាក់មកកាន់តែជាតិហើយយើងគ្របភ្ងុំវា20នាទីហើយយើងប្រែវាឲ្យផងទៅណារយៈពេលខ្លោយ20នាទីហ្នឹងគឺឆ្អិនមន់ល្មមបានញ៉ាំហើយតែនេះគឺខ្ញុំប្រើមន់3សាច់ណាបច្ចេកនឹងរៀបចំបន្លែហើយឃើញញ៉ាំម្ហូបបែបអញ្ចឹងរហូតដល់តែអត់មានឡើងគីឡូទេដោយសារតែមានជាមួយការនេះស្ដាច់អញ្ចឹងបន្ទាប់ពីយើងញ៉ាំដិតហើយគឺយើងរៀបចំយកមកញ៉ាំហ្នឹងចាពិសេសជាងគេហើយផ្លូវហ្នឹងគឺថាកូនបងអត់ដែរចោលទេគឺត្រូវតែញ៉ាំឲ្យបានមុនគេហើយយើងញ៉ាំជាមួយបែបនេះញ៉ាំជាមួយនំបញ្ចុកក៏បានបាយក៏បានញ៉ាំបែបទៅជាមួយទឹកចិត្តក៏បានដែរ